ជាបឋមខ្ញុំបាទសូមអនុញ្ញាតលំអោនកាយគោរពនិងជម្រាបសួរសម្តេចអាយដាមលោកជំទាវអ្នកអញ្ញាលោកអញ្ញាលោកលោកស្រីអ្នកនាងកញ្ញាជាពិសេសបងប្អូនដែលជាសិស្សសានុសិស្សនឹងត្រូវប្រឡងយកសញ្ញាបត្របញ្ចប់សិក្សាទុតិយភូមិសម្រាប់ឆ្នាំសិក្សា 2023-2024 នៅពេលខាងមុខនេះនៅក្នុងថ្ងៃនេះខ្ញុំបាទពិតជាមានកិត្តិយសនិងសេចក្តីសោមនស្សរីករាយយ៉ាងក្រៃលែងដែលមានការចូលរួមពីនិស្សិតអាហារូបករណ៍សម្តេចអគ្គមហាសេនាបតីលោកជូហ៊ុនសែននិងសម្តេចតេជោបណ្ឌិតដែលហៅកាត់ថាអមតដែលផ្ដល់ជូនដោយសម្តេចអធិបតីហ៊ុនម៉ាណែតនិងលោកជំទាវបណ្ឌិតពេជ្រច័ន្ទមនីបាទអញ្ចឹងសូមប្អូនអាចជួយណែនាំខ្លួនសង្ខេបតើប្អូនសិក្សាជំនាញអ្វីបច្ចុប្បន្នហើយសិក្សានៅសាកលវិទ្យាល័យណាដែរបាទបងអើយជាបឋមបងសូមជំរាបសួរបងប្អូនឈ្មោះសុកវណ្ណសៀងអាយុ19ឆ្នាំជាអតីតសិស្សមកពីវិទ្យាល័យអង្គរនៅក្រុងសៀមរាបហើយក្នុងឆ្នាំសិក្សា 2022-2023 ប្អូនបានចូលរួមការប្រឡងសញ្ញាបត្រសិក្សាទុតិយភូមិហើយប្អូនទទួលបាននៅទេស B ដែលបច្ចុប្បន្ននេះប្អូនបានទទួលអាហារូបករណ៍របស់សម្តេចអគ្គមហាសេនាបតីលោកជន់សាននិងសម្តេចគតិប្រមដិតប៊ុននីហ៊ុនសែនដែលហៅកថាអមតសិក្សានៅឯសាកលវិទ្យាល័យអមេរិកភ្នំពេញលើជំនាញបច្ចេកវិទ្យាទូរគមនាគមន៍និងព័ត៌មានចឹងចង់ឲ្យប្អូនផ្ដាល់ជាមតិឬមួយក៏ជាយុទ្ធសាស្ត្រដល់បងប្អូនយើងដែលគាត់កំពុងតែទស្សនាកម្មវិធីនេះទាំងអស់គ្នាតើយើងរៀនគណិតវិទ្យាធ្វើម៉េចឲ្យបានប្រកែសម្រាប់យើងត្រៀមប្រឡងហើយប្រឡងនឹងបានជោគជ័យនៅក្នុងមុខវិជ្ជាគណិតវិទ្យានេះបាទបាទបងបាទចំពោះមុខវិជ្ជាគណិតវិទ្យានេះផងដែរមិនត្រឹមតែយើងរៀនហើយធ្វើលំហាត់ហើយយើងស្អាតទៅយល់ដឹងពីមេរៀនបានស៊ីជម្រៅឯងនោះយើងត្រូវយល់ដឹងពីលក្ខណៈនៃតតិចមួយចំនួនដែលយើងត្រូវការដោះស្រាយនៅបញ្ហាមួយហ្នឹងឧទាហរណ៍ថាពីមេរៀនកមួយចោះអញ្ចឹងមេរៀនកមុនដែលយើងដោះស្រាយរហូតដល់ដំណាក់កាលទី5ដែលជាដំណាក់កាលចុងក្រោយយើងត្រូវយល់ដឹងថាអូកគេដោះដំណាក់កាលទី1គេដោះមិនដំណាក់កាលទី2គេដោះមិន3ដោះមិន4ដោះមិនហើយមានធ្លាក់ចូលអាទី5ចុងក្រោយគេបាទអញ្ចឹងហើយមួយទៀតគឺយើងត្រូវអាចថាបង្កើតជាភាសាបាលីខ្លីខ្លីសម្រាប់ខ្លួនឯងចងចាំឧទាហរណ៍ថា derivative ចោះថា derivative គឺស្វ័យគុណចាស់ធ្លាក់មកដីស្វ័យគុណថ្មីថយមួយលេខអញ្ចឹងយើងពេលដល់ពេលដែលយើងកៀងយើងត្រូវយើងដឹកដល់កលឹះហ្នឹងថាអូ derivative បើកាលណា a ស្វ័យគុណ 3n អញ្ចឹងស្វ័យគុណចាស់វាត្រូវធ្លាក់មកដីហើយស្វ័យគុណថ្មីវាបើកាលណា 3n វាត្រូវថយទៅ 2n អញ្ចឹងទៅបងបាទអាហ្នឹងគឺជាតតិចនៃកលឹះខ្លីខ្លីដែលយើងអាចចងចាំបានបាទចំមួយទៀតពាក់ព័ន្ធនឹងពេលដែលយើងប្រឡងផ្ទាល់តើយើងធ្វើបែបណាយើងធ្វើលំហាត់ឲ្យតន់ពេលវេលាបើន័យថាគេវាយជួងប្រមូលភ្លាមយើងធ្វើចប់ដែរជាជាងថាគេដល់ម៉ោងដែលយើងត្រូវបញ្ចប់ការងារហើយយើងធ្វើការងារចប់អញ្ចឹងតើប្អូនមានកលឹះសំខាន់ប្អូនបែបណាដើម្បីយើងធ្វើការងារកិច្ចការប្រឡងឲ្យបានចប់តន់ពេលវេលាហើយត្រូវបានល្អទៀតបាទបងចំពោះដល់ពេលថ្ងៃប្រឡងហ្នឹងគឺប្អូនផ្ដោតសំខាន់ទៅលើ4មុខវិជ្ជាសិនដូចជាគីមីរូបវិទ្យាជីវវិទ្យានិងគណិតវិទ្យានឹងជាមុខវិជ្ជាដែលមានលំហាត់ហើយនឹងសំណួរខ្លះខ្លះអញ្ចឹងនៅពេលហ្នឹងដល់ពេលបានក្រដាស់វិញ្ញាសាភ្លាមគឺយើងកំទាន់អាមធ្វើភ្លាមគឺយើងត្រូវមើលមកអស់មកទួចាប់ពីដើមដល់ចុងសិនថាវាមានសំណួរណាខ្លះហើយលំហាត់ណាខ្លះតើយើងអាចសមត្ថភាពយើងអាចដោះស្រាយអាណាមុនដែលយើងគិតថាវាយើងអាចដោះស្រាយវាបានហើយអត់ទៀតអញ្ចឹងអាត្រង់ចំណុចហ្នឹងឯងធ្វើឲ្យយើងចំណេញពេលវេលាសម្រាប់យើងយកទៅដោះស្រាយនៅលំហាត់ឬក៏បញ្ហាណាមួយដែលវាពិបាកសម្រាប់យើងអញ្ចឹងទៅបងហើយចំពោះមុខវិជ្ជាប្រវត្តិវិទ្យាអក្សរសាស្ត្រខ្មែរគឺមុខវិជ្ជាដែលលោកគ្រូអ្នកគ្រូអនុរិយលោកសរសេរដាក់លើក្រដាសខៀនអញ្ចឹងគុំតែពេលលោកគ្រូអ្នកគ្រូសរសេរចប់សំណួរទី1ព្រមយើងចាប់ផ្ដើមសរសេរព្រោះប្រវត្តិវិទ្យាមានជាទូទៅ 4-5 សំណួរអញ្ចឹងយើងត្រូវអាចថាចាំយ៉ាងយូរ5នាទីគឺលោកគ្រូអ្នកគ្រូលោកសរសេរអស់ហើយចប់អស់ហើយគឺសំណួរនៅសារយើងចង់ដឹងថាតើសំណួរណាដែលយើងអាចសរសេរបានមុនឆ្លើយបានមុនបាទព្រោះខ្លាចតាបើយើងរកចាប់ដើមមួយសំណួរលោកគ្រូអ្នកគ្រូសរសេរចប់លៀងយើងចាប់ដើមធ្វើដែរសាប់ទៅធ្វើតាក់អត់ដឹងថាសរសេរវាអីតទៀតនឹងត្រូវឆ្លើយថាម៉េចឬក៏យើងភ្លេចព្រឹត្តិការណ៍ណាមួយនៅក្នុងដំណើរនៃប្រវត្តិសាស្ត្រអញ្ចឹងវាធ្វើឲ្យប៉ះពាល់ដល់មុខវិជ្ជាដែលយើងប្រឡងនឹងតមូលតែម្ដងអញ្ចឹងបានន័យថាសំណួរណាដែលយើងចេះយើងធ្វើឲ្យហើយមុនបាទធ្វើឲ្យហើយមុនជាងតែយើងធ្វើបានពាក់កណ្ដាលយើងបាទយើងភ្លេចមួយក៏អីយើងកៀងកន្លែងហ្នឹងវាធ្វើឲ្យយឺតយ៉ាវដល់ការដែលយើងធ្វើសំណួរបាទធ្វើសំណួរតែទៀតបងបាទប្អូនមានពាក្យពេចន៍ចុងក្រោយបែបណាសម្រាប់ប្អូនប្អូនដែលគាត់កំពុងតែមើលកម្មវិធីនេះផ្ទាល់មុននឹងបញ្ចប់កិច្ចសម្ភាសន៍មួយនេះបាទបាទជូនទៅកាន់ប្អូនប្អូនដែលជាបេក្ខជនប្រឡងបាក់ឌុបនាថ្ងៃខាងមុខនេះគឺបងសូមផ្ដាំផ្ញើថាដល់ថ្ងៃប្រឡងហើយកុំខំរៀនពេកគឺ
chỉ vì sao cứ thời nhâm à ha đại thời kết cu bị sốc phiền bọc luôn hay bạn ca thôi đồng nào tới ngày mùa để nhã sân đấy xa tại đồng nào play ngày dừng mệt khơi thai nằng miền rừng ở vậy cả làng tì bà muốn năng mình chấp nhâm sông thay nhâm nói côn những chi chơi nhâm phố ôn văn xiên đại chi thì sắt hạt co một to để ban chậm nai pê đồng miền đồng lấy cho luôn con ông ca chạy đồng đấy bảo bị sao đi hay chỉ trong cõi nhâm bát sông cờ rúp chun pó sầm đắt đóm lục trồng tiêu nẹo nhá lục nhá lục lục sấy nẹo điên cả nhá xong chụp bật tay tay sẽ đầy sốc sốc thịt đó nắng chuột cháy rõ cách cả để bảo bạn xong vào cùng sạp có vật chi lại ở dưới Europe chúng ta lộ bằng phát xong rạp ở cả nghiệp